ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើការ៉េមរសជាតិត្រាវដែលការ៉េមរសជាតិត្រាវនេះគឺងាយស្រួលធ្វើហើយក៏មានរសជាតិឆ្ងាញ់ផងដែរតោះឥឡូវនេះយើងចូលមកមើលពីវិធីធ្វើដែលដំបូងនោះគឺខ្ញុំយកត្រាវជាមួយនឹងដំឡូងជ្វាពណ៌ស្វាយដែលខ្ញុំបានចិតសំបករួចនេះយកមកដាក់ស្ងោរហើយស្ងោររហូតទាល់តែផុយចំពោះត្រាវនេះគឺមានទម្ងន់250ក្រាមហើយនឹងដំឡូងជ្វាពណ៌ស្វាយគឺទម្ងន់50ក្រាមបន្ទាប់ពីដាក់ស្ងោរបានប្រហែលជា15នាទីឥឡូវនេះគឺឃើញថាដំឡូងហើយនឹងត្រាវនឹងបានផុយល្អហើយគឺយើងស្រង់វាឡើងយកទៅដាក់កិនហើយចំពោះការកិនត្រាវនេះដែរគឺខ្ញុំយកទៅដាក់កិននៅក្នុងម៉ាស៊ីនកិនសាញ់តែប្រសិនបើបងប្អូនអត់មានម៉ាស៊ីនកិនសាច់បែបនេះទេគឺអាចយកទៅដាក់កិននៅក្នុងម៉ាស៊ីនក្លុកឬក៏យកស្លាបព្រាឬក៏វែកហ្នឹងសង្កត់វាឲ្យបែកក៏បានដែរបន្ទាប់ពីដាក់ត្រាវចូលទៅក្នុងម៉ាស៊ីនកិនហើយគឺខ្ញុំកិនរហូតទាល់តែម៉ត់បន្ទាប់ពីកិនត្រាវបានម៉ត់ហើយគឺខ្ញុំនឹងដាក់បន្ថែមជាមួយនឹងទឹកដោះគោខាប់ចូលដែលមានចំនួន170ក្រាមឬប្រសិនបើបងប្អូនអត់ចង់ប្រើទឹកដោះគោខាប់ទេគឺអាចដាក់ជាស្ករសចំនួនក៏បានដែរនៅពេលដែលដាក់ទឹកដោះគោខាប់ចូលរួចហើយគឺយើងត្រូវកិនវាចូលគ្នាម្ដងទៀតហើយបន្ទាប់ពីឃើញថាចូលគ្នាបានសព្វល្អហើយគឺយើងទុកឲ្យត្រជាក់សិនទើបយកទៅលាយជាមួយនឹងគ្រីមហើយនេះគឺជាគ្រីមដែលខ្ញុំយកមកធ្វើការ៉េមនៅក្នុងថ្ងៃនេះដែលគ្រីមនេះគឺខ្ញុំប្រើចំនួន300ក្រាមបន្ទាប់ពីចាក់គ្រីមចូលទៅក្នុងចានដែករួចហើយគឺខ្ញុំបន្ថែមជាមួយនឹងអំបិលចំនួន 1/4 ស្លាបព្រាកាហ្វេបន្ទាប់មកទៀតនោះគឺយើងត្រូវវាយរហូតទាល់តែគ្រីមនឹងឡើងខាប់ហើយគ្រីមនេះមុនពេលដែលវាយនឹងគឺយើងត្រូវតែយកទៅដាក់ class A ឲ្យត្រជាក់ខ្លាំងជាមុនសិនទើបយើងយកមកវាយទៅគឺវាឆាប់ឡើងបន្ទាប់ពីវាយគ្រីមបានខំហើយគឺខ្ញុំយកត្រាវដែលបានលាយជាមួយនឹងទឹកដោះគោមុននឹងយកមកចាក់ចូលទាំងអស់រួចហើយគឺយើងត្រូវវាយវាចូលគ្នារហូតទាល់តែចូលគ្នាបានសព្វល្អចំពោះដំឡូងជ្វាពណ៌ស្វាយដែលខ្ញុំបានដាក់លាយនេះគឺដើម្បីឲ្យការ៉េមរបស់យើងនឹងគឺវាមានពណ៌ស្អាតតែដោយសារតែខ្ញុំដាក់ត្រឹមតែបន្តិចអញ្ចឹងហើយនៅពេលដែលលាយជាមួយនឹងគ្រីមនឹងគឺឃើញថាវាអត់សូវចេញពណ៌ប៉ុន្មានទេប្រសិនបើបងប្អូនចង់ឲ្យការ៉េមនឹងវាមានពណ៌ខ្លាំងជាងនឹងគឺអាចដាក់ដំឡូងស្វាយនឹងឲ្យលើសនឹងបានហើយឥឡូវនេះបន្ទាប់ពីវាយចូលគ្នាបានសព្វហើយគឺខ្ញុំបានចាក់ចូលនៅក្នុងប្រអប់មួយបន្ទាប់មកគឺវាសវាឲ្យស្មើហើយយកថង់មួយមកក្របពីលើបន្ទាប់ពីក្របរួចហើយគឺយើងត្រូវយកទៅដាក់ class C នៅក្នុងទូទឹកកកកន្លែងកកហ្នឹងរហូតទាល់តែការ៉េមហ្នឹងឡើងរឹងហើយបន្ទាប់ពីទុកការ៉េម class C រហូតទាល់តែរឹងឥឡូវហ្នឹងការ៉េមរបស់យើងហ្នឹងគឺអាចយកមកញ៉ាំបានហើយហើយការ៉េមនេះដោយសារតែខ្ញុំ class C ទុកចោលយូរថ្ងៃអញ្ចឹងហើយគឺវារៀងរឹងខ្លាំងធ្វើឲ្យនៅពេលដែលយើងដួសមកហ្នឹងគឺវារៀងរឹងហើយពិបាកដួសបន្តិចហើយឥឡូវនេះវិធីនៃការធ្វើការ៉េមរសជាតិត្រាវនេះក៏បានរួចរាល់ប្រសិនបើមានកំហុសឆ្គងត្រង់កន្លែងណាក៏សូមអធិស្ឋានហើយបើបងប្អូនចូលចិត្តវីដេអូនេះកុំភ្លេចជួយចុច like និង share វីដេអូនេះទៅកាន់បងប្អូននិងមិត្តភក្តិដទៃទៀតសូមអរគុណ។